វិធីចុះហត្ថលេខាលើអនុស្សរណៈស្តីអំពីកិច្ចសហការប្រតិបត្តិការរវាងវិស័យសាធារណៈនិងវិស័យឯកជនក្រោមការផ្តួចផ្តើមពីអង្គការ UNDP អង្គការ UNIDO និងក្រុមហ៊ុន World Bridge International Cambodia នៅថ្ងៃទី17ខែសីហាឆ្នាំ2018នេះក្រុមហ៊ុន World Bridge International សហការជាមួយនឹងកម្មវិធីអភិវឌ្ឍសហប្រជាជាតិចុះហត្ថលេខាលើអនុស្សរណៈនិងការដោះដូរសារលិខិតជាផ្លូវការនៃកិច្ចសហការជាមួយអង្គការសហប្រជាជាតិដើម្បីអភិវឌ្ឍឧស្សាហកម្មព្រឹត្តិការណ៍នេះគឺជាសញ្ញាដ៏វិជ្ជមាននៃការចាប់ផ្តើមភាពជាដៃគូការងាររវាងវិស័យសាធារណៈនិងវិស័យឯកជនក្នុងគោលបំណងពង្រឹងនិងពង្រីកមូលដ្ឋានគ្រឹះលើកកម្ពស់ការរីកចម្រើនផ្នែកឧស្សាហកម្មដោយចីរភាពនិងគាំទ្រនៅគំនិតផ្តួចផ្តើមច្នៃប្រឌិតនានានៅប្រទេសកម្ពុជាភាគីទាំង3នឹងផ្ដោតសំខាន់ទៅលើគម្រោងមួយចំនួនរបស់ក្រុមហ៊ុន World Bridge International ដែលមានស្រាប់ដូចជាគម្រោងលំនៅឋានតម្លៃសមរម្យការគ្រប់គ្រងកង់រថយន្តដឹកជញ្ជូនបៃតងនឹងការអភិវឌ្ឍបណ្ដុំសហគ្រាសធុនតូចនិងមធ្យមដោយរួមបញ្ចូលគ្នារវាងគោលដៅអភិវឌ្ឍដោយចីរភាពរបស់អង្គការសហប្រជាជាតិ SDGs ជាមួយនឹងវិស័យឯកជនដែលកំពុងរីកចម្រើនហើយនេះមិនគ្រាន់តែជាប្រយោជន៍សម្រាប់សង្គមនោះទេប៉ុន្តែវាក៏ផ្ដល់ប្រយោជន៍ផ្នែកសេដ្ឋកិច្ចផងដែរខ្លឹមសារសំខាន់ក្នុងអនុស្សរណៈដែលត្រូវចុះហត្ថលេខាជាមួយអង្គការ UNDP នាពេលនេះគឺនឹងមានការសិក្សាលម្អិតទៅលើការប្រើប្រាស់ប្រកបដោយប្រសិទ្ធភាពនៅថាមពលស្អាតនិងក៏កើតឡើងវិញក្នុងអាជីវកម្មនិងការទទួលបានការគ្រប់គ្រងផ្នែកហិរញ្ញវត្ថុសម្រាប់គ្រួសារដែលមានចំណូលទាបនិងបណ្ដាលដឹកជញ្ជូនសាធារណៈដែលនឹងចាប់ផ្ដើមរួមគ្នាជាមួយគម្រោងអភិវឌ្ឍបណ្ដុំសហគ្រាសធុនតូចនិងមធ្យមដែលត្រូវសិក្សាពីឱកាសនៃចរន្តសេដ្ឋកិច្ចក្នុងស្រុកការគ្រប់គ្រងកាកសំណល់សំខាន់ការប្រើប្រាស់ឡើងវិញក្នុងវិស័យឧស្សាហកម្មក៏ដូចជាផលប៉ះពាល់ជាវិជ្ជមានក្នុងសង្គមនិងក្នុងនាមជាអ្នកអភិវឌ្ឍជំនាញសហគ្រាសខ្នាតតូចលោកអុកញ៉ាសៀរធីបានបន្ថែមទៀតថាពិធីចុះហត្ថលេខាលើអនុសាធារណៈជាមួយអង្គការ UNDP នេះគឺជាលទ្ធផលដ៏សំខាន់ថ្មីមួយទៀតដែលយើងបានផ្ដល់សម្រាប់គម្រោងលំនៅឋានដែលមានតម្លៃសមរម្យសម្រាប់គ្រួសារមានចំណូលទាបនិងមធ្យមយើងខ្ញុំបានចាប់ដៃគូសហការជាមួយអង្គការ UNDP ព្រោះអង្គការនេះមានបណ្ដាញទូលំទូលាយនឹងជំនាញច្បាស់លាស់ក្នុងការនាំមកនៅផលវិជ្ជមានផ្នែកសង្គមសេដ្ឋកិច្ចនិងបរិស្ថានដែលធ្វើឲ្យគម្រោងរបស់យើងអាចផ្ដល់ផលប្រយោជន៍កាន់តែច្រើនថែមទៀតដល់ប្រជាជនកម្ពុជាទូទៅគាត់បន្ថែមទៀតថាដើម្បីធ្វើឲ្យការរស់នៅរបស់ប្រជាជនក្នុងគម្រោងលំនៅឋានមានតម្លៃសមរម្យកាន់តែល្អប្រសើរនិងធានាបាននូវការអភិវឌ្ឍប្រកបដោយចេរភាពសម្រាប់សហគមន៍ក៏ដូចជាប្រទេសជាតិនោះគម្រោងរបស់យើងខ្ញុំបានផ្ដល់នៅសួនបៃតងស្រស់បំព្រងធំទូលាយទីផ្សារគេហដ្ឋានប្រកបអាជីវកម្មសាលារៀននិងមជ្ឈមណ្ឌលសុខភាពប៉ុន្តែយើងខ្ញុំនៅមិនទាន់ពេញចិត្តហើយនឹងបន្តសហការជាមួយអង្គការ UNDP ដើម្បីផ្ដល់ជូនប្រជាជននៅអត្ថប្រយោជន៍បន្ថែមទៀតគឺគម្រោងរំនៅឋានតំបន់សំរុំនាពេលបច្ចុប្បន្នចាសូមទោសគឺគម្រោងរំនៅឋានតម្លៃសំរុំនាពេលបច្ចុប្បន្ននិងគម្រោងនាពេលអនាគតរបស់យើងគម្រោងទី3របស់យើងខ្ញុំស្ដីពីការគ្រប់គ្រងកង់រថយន្តដឹកជញ្ជូនបៃតង Green Fleet Managementត្រូវបានដាក់បញ្ចូលក្នុងអនុស្សរណៈនេះផងដែរហើយ World Bridge ជាក្រុមហ៊ុនជំនាញដឹកជញ្ជូនឈានមុខគេ
ដែលយល់ពីតម្រូវការទីផ្សារនិងបំពេញសេចក្តីត្រូវការប្រកបដោយគំនិតច្នៃប្រឌិតខ្ពស់អនុសារណៈនេះនឹងជួយជំរុញការរីកចម្រើនដោយឆ្លាតវៃវិធីសាស្ត្រនិងដាក់បញ្ចូលគ្នារបស់កម្មវិធីគោលដៅអភិវឌ្ឍប្រកបដោយចីរភាពរបស់អង្គការសហប្រជាជាតិ UNSDG នឹងចំណេះដឹងផ្សេងៗតែនឹងត្រូវប្រើសម្រាប់ការសិក្សាពីឱកាសនិងមធ្យោបាយនានាដើម្បីជំរុញការប្រើប្រាស់ថាមពលស្អាតនិងក៏ការឡើងវិញការហ្វឹកហ្វឺនអ្នកបើកបរផ្សព្វផ្សាយពីសុវត្ថិភាពតាមដងផ្លូវនិងគម្រោងនៃអសុថេរភាពផ្សេងៗដើម្បីលើកស្ទួយសេវាដឹកជញ្ជូននៅកម្ពុជាលោកនិក ប៉េរេសហ្វតយេសនាយកអង្គការ UNDP ប្រចាំប្រទេសកម្ពុជាបានកត់សម្គាល់ថាការចុះអនុស្សរណៈជាមួយក្រុមហ៊ុន ក្នុងវិស័យនានាដែលមានឥទ្ធិពលលើសង្គមនិងសេដ្ឋកិច្ចកម្រិតខ្ពស់ការបន្តភាពជាដៃគូនេះហើយដែលផ្ដល់លទ្ធផលសម្រាប់គោលដៅនានានៃការអភិវឌ្ឍប្រកបដោយចីរភាពនិងជាជំហានដ៏សំខាន់ដើម្បីឈានសម្រេចគោលដៅអភិវឌ្ឍដោយត្រឹមឆ្នាំ2030 ការដោះដូរសារលិខិតនៃកិច្ចសហការរវាងអង្គការ UNIDO និងក្រុមហ៊ុន World Bridge នាពេលនេះនឹងផ្ដោតសំខាន់ទៅលើតម្រូវការអភិវឌ្ឍបន្ទាន់លើវិស័យកែច្នៃកសិកម្មធុនតូចនិងមធ្យមនិងការបង្កើនខ្សែចង្វាក់ផ្គត់ផ្គង់ផលិតកម្មចម្រុះនៅកម្ពុជាក្រុមហ៊ុន World Bridge ខិតខំស្វែងរកដំណោះស្រាយដើម្បីបញ្ជានៅឧបសគ្គរាំងស្ទះនានា ប៉ះពាល់ដល់គម្រោងបណ្ដុំសហគ្រាសធុនតូចនិងមធ្យមដែលកំពុងប្រឈមនាពេលបច្ចុប្បន្ននៅកម្ពុជាខណៈអ្នកវិនិយោគថ្មីៗពីប្រទេសនិងពីបរទេសនិងក្រុមហ៊ុនក្នុងស្រុកមានបំណងផ្ទេរបច្ចេកវិទ្យានេះមកកម្ពុជាកិច្ចសហការប្រតិបត្តិការក្នុងគម្រោងភាពជាដៃគូប្រចាំប្រទេសកម្ពុជានឹងជួបដោយផ្ទាល់ជាមួយអ្នកជំនាញ មានបទពិសោធន៍ពីអង្គការ UNIDO ដែលបានអភិវឌ្ឍជាសកលលោកសុកណារិនតំណាងអង្គការ UNIDO ប្រចាំប្រទេសកម្ពុជាបានកត់សម្គាល់ថាលិខិតកិច្ចសហការប្រតិបត្តិការគឺបានមកដល់ចំពេលក៏ត្រឹមត្រូវនិងស្របជាមួយនឹងកម្មវិធីភាពជាដៃគូប្រចាំប្រទេស ហើយកិច្ចសហការនេះមិនត្រឹមតែក្នុងក្របខណ្ឌកម្មវិធីភាពជាដៃគូប្រចាំប្រទេសវិស័យឯកជនក្នុងស្រុកទីមួយប៉ុណ្ណោះទេប៉ុន្តែវាបានផ្ដល់នូវក្របលក្ខខណ្ឌគ្រប់លក្ខខណ្ឌការងារមួយដែលអាចឲ្យយើងអាចធ្វើការយ៉ាងស្និទ្ធជាមួយវិស័យឯកជនដើម្បីជួយជំរុញអភិវឌ្ឍបណ្ដុំសហគ្រាសធុនតូចនិងមធ្យម នឹងការអភិវឌ្ឍឧស្សាហកម្មប្រកបដោយចីរភាពក្រុមហ៊ុន Wellbridge អង្គការ UNIDO និងអង្គការ UNDP នឹងចាប់ផ្ដើមសហការការងាររវាងខ្លួនចាប់ពីខែសីហាដោយយើងនឹងបានការរៀបចំផែនការលម្អិតសម្រាប់សិក្ខាសាលាស្ដីពីការអភិវឌ្ឍបណ្ដុំសហគ្រាសធុនតូចនិងមធ្យមដែលគ្រោងនឹងប្រព្រឹត្តទៅក្នុងកំឡុងពាក់កណ្ដាលខែកញ្ញា នៅរាជធានីភ្នំពេញនិងដោយបន្ថែមលើការរៀបចំផែនការនៃគម្រិតផ្ដួចផ្ដើមដតីទៀត